បញ្ហាគ្រោះថ្នាក់ចរាចរណ៍ក៏កំពុងតែញោមញីបាទនៅក្នុងទឹកដីនៃខេត្តតាកែវដែរហើយមន្ត្រីនគរបាលជំនាញនៅក្នុងខេត្តនោះក៏បានបង្ហាញអំពីកំណើនដែលកើនឡើងនៃជនរងគ្រោះដោយសារតែបញ្ហានៃគ្រោះថ្នាក់ចរាចរណ៍នៅត្រឹមរយៈពេល9ខែនៅក្នុងឆ្នាំ2013នេះដោយប្រមាណថាគ្រោះថ្នាក់ចរាចរណ៍នៅតែជាបញ្ហាប្រឈមមួយគួរឲ្យព្រួយបារម្ភជាទីបំផុតនៅក្នុងទឹកដីនៃខេត្តតាកែវនេះលោកវរៈសនីឯកអ៊ុនសារិទ្ធដែលជាស្នងការរងនគរបាលខេត្តតាកែវទទួលបន្ទុកកិច្ចការសម្ដាប់ធ្នាប់បានថ្លែងកាលពីថ្ងៃពុធទី11ខែកញ្ញាម្សិលមិញនេះថានៅក្នុងរយៈពេល9ខែនៃឆ្នាំ2013បាទគ្រោះថ្នាក់ចរាចរណ៍នៅក្នុងទឹកដីនៃខេត្តតាកែវគឺបានកើតឡើងចំនួន209ករណីគឺកើនចំនួន12ករណីហើយបណ្ដាលឲ្យមនុស្សស្លាប់នឹងគឺចំនួន81នាក់និងគឺមានការកើនឡើងបាទចំនួន7នាក់លោកក៏បានបន្តទៀតថាគ្រោះថ្នាក់ចរាចរណ៍ទាំងនេះគឺបានធ្វើឲ្យរងរបួសធ្ងន់ចំនួន184នាក់កើនឡើង14នាក់និងរបួសស្រាល200នាក់គឺមានការថយចុះម្នាក់លោកក៏បានបញ្ជាក់ថាកត្តាដែលបង្កនៅគ្រោះថ្នាក់ចរាចរណ៍ជារឿយៗនោះគឺភាគច្រើនបណ្ដាលមកពីការបើកបរមិនគោរពអតិភិបដូចជាបើកបរជែងនៅក្នុងស្ថានភាពស្រវឹងជាដើមខ្ញុំបច្ចុប្បន្ននេះយើងកំពុងមានការព្រួយបារម្ភយ៉ាងយើងបានចុះឥឡូវនេះយើងក៏បានតចុះការរត់ប្រកាន់ទៅទាំងបាននេះកន្លែងយើងអប់រំតបតាយគាត់ឲ្យគាត់យល់ពីផលលំបាកនៃការទស្សនាចរាចរណ៍នៅពេលបច្ចុប្បន្ននេះគឺគាត់ស្វែងរកគាត់មកយើងទៅដល់គាត់ជាច្រើនគឺនៃយុវវ័យនៅមកតែការកត់ស្ដាប់ហើយយុវវ័យនេះគឺស្ដាប់ដល់ក៏នៅទៅគ្រប់ច្បាប់តែនៅបាត់ទីនេះក៏ធឿននេះដែរដាក់មុខដាក់ចាក់អញ្ចឹងណាខ្ញុំឡើងផងជារឹកតាំងទៅសាប់តាមនៅតាមប្រតិភិទ្ធមួយចំនួនតាមមួយចំនួនហើយខ្ញុំយល់អំពីគ្រោះថ្នាក់ហ្នឹងហើយដើម្បីកាត់បន្ថយនៅអង្គផងសូមបញ្ជាក់ផងដែរថាកាលពីឆ្នាំ2012កន្លងទៅគ្រោះថ្នាក់ចរាចរណ៍នៅក្នុងខេត្តតាកែវមានចំនួន151លើកគឺច្រើនជាងឆ្នាំ2011ដែលមានត្រឹមតែចំនួន141លើកតែប៉ុណ្ណោះដល់ឡែកចំពោះជនរងគ្រោះបាត់បង់ជីវិតវិញគឺមានចំនួន92នាក់គឺច្រើនជាងឆ្នាំ2011ដែលមានចំនួនត្រឹមតែ78នាក់រីឯអ្នករងរបួសធ្ងន់គឺមានចំនួន207នាក់ច្រើនជាងឆ្នាំ2011ដែលមានត្រឹមតែចំនួន101នាក់ចំនួន201នាក់បាទហើយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅក្នុងប្រទេសកម្ពុជាត្រូវបានគេចាត់ទុកថាគឺជាឃាតករដ៏កាចសាហាវជាក់ស្ដែងវាបានឆក់យកអាយុជីវិតមនុស្សអស់ចំនួន1894នាក់ហើយកាលពីឆ្នាំ2012កន្លងទៅហើយមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនក៏បានប្រកាសថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកបាទគឺធ្វើឲ្យប្រទេសកម្ពុជាខាតបង់ថវិកាប្រមាណជា300លានដុល្លារអាមេរិកនៅក្នុងមួយឆ្នាំ